អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអង្គការលែងនវត្រាបានប្រកល់លុយបរិច្ចាកថវិកា60ម៉ឺនដុល្លារដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលសម្រាប់ជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយសារទឹកជំនន់បន្ទាប់ពីប្រទេសកម្ពុជារងផលប៉ះពាល់ទឹកជំនន់ភ្លៀងបានវាយប្រហារខេត្តជាច្រើនទាំងក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរថ្នាក់ជាតិ ថ្នាក់ក្រមជាតិនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបាននិងកំពុងចេញប្រតិបត្តិការជួយសង្គ្រោះប្រជាពលរដ្ឋតាមបណ្ដាខេត្តរាជធានីខេត្តដែលរងផលប៉ះពាល់ដោយសារជំនន់ទឹកភ្លៀងលោកអុកញ៉ាលេងនវត្រានិងលោកជំទាវនៅថ្ងៃទី14ខែតុលាឆ្នាំ2020បានចូលរួមបរិច្ចាកថវិកាចំនួន 60 ម៉ឺនដុល្លារអាមេរិកជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋ ដែលរងគ្រោះដោយសារទឹកជំនន់នេះបើយោងតាមគណនី ជួបគ្រោះទឹកជំនន់យ៉ាងណាមិញនាព្រឹកនេះលោកអុកញ៉ាលេងនវត្រាក៏បានធ្វើការបង្ហោះរូបភាពបញ្ជាក់និងសរសេរថាបរិច្ចាកថវិកាចំនួន 60 ម៉ឺនដុល្លារអាមេរិកដើម្បីជួយបងប្អូនរងគ្រោះដោយសារទឹកជំនន់ចាពិតជាល្អប្រពៃមែនទែនលោកអុកញ៉ាលេងនវត្រាបានបរិច្ចាកថវិការហូតទៅដល់ 60 ម៉ឺនដុល្លារអាមេរិកឯណោះ ក្នុងការជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះមិនត្រឹមតែលោកអុកញ៉ាលេងនវត្រានោះទេនៅមានបុគ្គលល្បីៗជាច្រើនបានចូលរួមបរិច្ចាកថវិកាទៅតាមទឹកចិត្តក៏ដូចជាសិទ្ធិរបស់ពួកគាត់ផងដែរយើងឃើញថាលោកអុកញ៉ាត្រៀមលុយទាំងដុំទាំងដុំតែម្ដងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា